លោកអ្នកធ្លាប់ដែរទេយកសັບឃើញផ្កាឈូកចាយកសັບឃើញផ្កាឈូកអ្នកនៅលាវយូឆ្នាំនឹងជួបគូព្រេងចំណាយការងារត្រូវដំឡើងឋានៈចាលោកលោកស្រីជាទីគោរពនិងជាទីស្រឡាញ់ការបើយកសັບឃើញផ្កាឈូកគឺល្អផ្កាឈូកតំណាងឲ្យព្រះពុទ្ធនិងការបួងសួងសូមសេចក្តីសុខសប្បាយចាយ៉ាងណាមិញបើគេសបិនឃើញផ្កាឈូកផុសចេញមកពីក្នុងទឹកឬក៏យើងបានចាប់កាន់ផ្កាឈូកនោះដោយផ្ទាល់ឬក៏កំពុងតែបួងសួងអ្វីមួយដែលមានផ្កាឈូកចាបើយោងទៅតាមជំនឿគឺសបិននេះនាំមកនៅរឿងល្អល្អវិញទេព្រោះដោយដែលចាអ្នកខ្ញុំបាននិយាយខាងលើអញ្ចឹងឯងផ្កាឈូកតំណាងឲ្យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃគឺនឹងចាតំណាងឲ្យសិលទានផងដែរកាលបើសើបបានឃើញផ្កាឈូកផុសចេញពីទឹកអ្នកនឹងត្រូវបានដំឡើងឋានៈក្នុងតួនាទីកាងារឬក៏មានការផ្លាស់ប្ដូរនៅក្នុងកាងារសប្ដាហ៍ថ្ងៃនេះហើយក្នុងអំឡុងពេលនេះអ្នកក៏អាចមានសំណាងបានពីការប្រថុយប្រថានលើរឿងអ្វីមួយផងដែរចាគេសុបិនឃើញខ្លួនឯងបានកាន់ផ្កាឈូកគឺតំណាងឲ្យលុយកាក់ហូរចូលមកឥតដាច់មកឥតឈប់ឥតឈរថាជាពិសេសនឹងមានមនុស្សភេទផ្ទុយនាំសំណាងនាំលាភមកឲ្យថែមទៀតផងបើសុបិនឃើញខ្លួនឯងបានយកផ្កាឈូកទៅថ្វាយព្រះឬកំពុងតែបន់ស្រន់ដោយផ្កាឈូកចំពោះមនុស្សនៅលាវនិងជួបគូព្រេងដែលខ្លួនកំពុងតែរងចាំអស់ពេលជាយូរមកហើយចំណែកអ្នកដែលមានគ្រួសារហើយថ្មីថ្មោងនិងមានបុត្រាចាបុត្រីមកចាប់កំណើតចាក់ជាមិនខានហើយបុត្រានិងបុត្រីនោះសិតតែមានចាសិតតែអ្នកមានបុណ្យមានសំណាងចាដឹងខុសដឹងត្រូវចានៅពេលដែលពួកគេធំពេញវ័យចាសបិនឃើញផ្កាឈូកគឺល្អចាសម្រាប់ម្ចាស់ដែរសបិនចាសសូមអរគុណចំពោះការតាមដានសម្ដាប់កុំភ្លេចណាជួយជឿឬក៏ Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗចាសសូមអរគុណនិងសូមគោរពលា